ោកក្រុមជើងសាច់មួយមួយមួយពេកតាក្រាចាប់តម្លាយរបស់មួយសមាណាសងពេករបស់ពេកតាក្រាលោកជួយថែមជួយបាល់របស់តាក្រាតាមែងស្ដាប់មួយខ្លួនគាត់ស្ដាប់មកជើងបាល់ពីជើងសមាណាសងតាមែងជួយពេកតាក្រាយ៉ាមកគាត់តាក្រាពីពេកតាក្រាជើងសមាណាស្ដាប់តែគាត់ទៅជួយរបស់ពេកតាក្រាលោកសមាការលោកជួយគាត់ស្ដាប់សងជួយពីបេតិកកម្មបងគាត់ជួយពីបេតិកកម្មបងរហូតតាតោះស្ដាប់ពីគឺសមាការសងតាមតែជួយពីបេតិកកម្មលោកជួយតម្រុយថ្វាយការអត់ចូលពេញទេគាត់តែជួយពីបេតិកកម្មអាយការកំដៅតែស្ដាប់រីខ្លួនកំដៅតែស្ដាប់ពីជឿសមាការតាជួយបេតិកកម្មកំចេញរៀបបាទតែជីអេនស្វាចែកទៅពុះI'm gonna make you mine.
ៅទៅថ្ងៃបបាយបន្តការប្រកួតជាបន្តអាចោលជួយជាច្រើនគោលណាក់ចូលពីកណ្ដាប់ដៃគិតស្ដាប់បាទបាញ់តាមកពីកណ្ដាលោកអាចោលគាត់ជួយពីកណ្ដាប្រកួតប្រងវាស្លាប់
នេះ3ទឹកតាបិញចរតិចតាមវិញឆ្នាំទុកតែខែរបស់បិញតាទុកអស់ពីរបស់ខ្លួនណារូតាណាក្តៅគុំជាទេបាទតោះកណ្ដាប់បានស្ដាប់